សួស្តីរៀនសាច់ប៉ុនជាមួយអនខេបន្តទៀតថ្ងៃនេះយើងចូលដល់មេរៀនទី5ដែលយើងនិយាយអំពីn1និងn2ដដែលប៉ុន្តែយើងចូលដល់ចំណុចលេខ3ហើយចំណុចលេខ1លេខ2យើងបានរៀនរួចហើយតើតើជាមួយនឹងការប្រើប្រាស់n1និងn2តែយើងបកប្រែថាn2របស់n1ឬក៏n2នៃn1ឬក៏n2នៃn1ដែល n2និងn1ហ្នឹងគឺជាប្រភេទនាមខុសពីចំណុចn1និងn2លេខ1និងលេខ2ដែលយើងបានរៀនរួច ឥឡូវយើងមើលថាn1គឺជានាមដែលយើងនិយាយអំពីឈ្មោះទីកន្លែងឬក៏ប្រទេសចំណុចនោះគឺជាបរិបទសាប់មានន័យថារបស់ឬក៏នៃឬក៏នៅនៅក្នុងចំណុចនេះហើយចំណុចn2គឺជានាមមុខងារឬក៏តួនាទីការងារដែលយើងប្រើn1និងn2កន្លែងហ្នឹងគឺយើងអាចនិយាយបានថាខ្ញុំគឺជាសិស្សនៃសាលា A ខ្ញុំគឺជាគ្រូបង្រៀននៅសាលា B ខ្ញុំគឺជានិស្សិតនៃសាកលវិទ្យាល័យ A ជាដើមហ្នឹងជាគ្រូពេទ្យនៅមន្ទីរពេទ្យគុនធៈបុប្ផាអីជាដើមយើងចូលដល់ទីហោឧទាហរណ៍ទី1គឺគ្រូពេទ្យរបស់ជប៉ុនឬក៏គ្រូពេទ្យនៅជប៉ុនបើយើងដាក់នៅក្នុងភូមិកញ្ចក់អញ្ចឹងគឺមានន័យថាយើងមិនចាំបាច់និយាយពាក្យរបស់ឬក៏នៅហ្នឹងក៏បានដែរយើងអាចនិយាយកាត់ថាគ្រូពេទ្យជប៉ុនគឺយើងមានន័យថាជាគ្រូពេទ្យជនជាតិជប៉ុនហ្នឹងណាអញ្ចឹងឥឡូវយើងមើលn1និងn2យើងត្រូវបែងចែកឲ្យច្បាស់ ចឹងកាលណាយើងចង់និយាយជាភាសាជប៉ុនយើងត្រូវដឹងថានាមn1ហ្នឹងគឺជាប្រភេទនាមអីហើយn2ជាប្រភេទនាមអីអញ្ចឹងមិញហ្នឹងបានបញ្ជាក់ហើយn1គឺជាប្រភេទនាមទីកន្លែងឬក៏ឈ្មោះប្រទេសហើយចំណែកn2ហ្នឹងគឺជានាមមុខងារឬក៏តួនាទីការងារចឹងឥឡូវយើងនិយាយជាភាសាជប៉ុនមកចឹងយើងដាក់ទីកន្លែងមុននីហុនប្រទេសជប៉ុនតបមកយើងដាក់បរិបទសាប់ណូតបមកយើងដាក់មុខងារតួនាទីគឺគ្រូពេទ្យអ៊ីសា ចឹងយើងនិយាយពេញមកគឺនីហុនណូអ៊ីសាចឹងមានន័យថាគ្រូពេទ្យជប៉ុនចឹងដើម្បីឲ្យយើងងាយយល់ងាយចាប់បានថាយើងគួរប្រើម៉េចយើងត្រូវចាំថាយើងនិយាយប្រឆាស់ពីភាសាខ្មែរយើងយើងដាក់គ្រូពេទ្យជប៉ុនយើងនិយាយជាភាសាជប៉ុនមកជប៉ុនគ្រូពេទ្យវិញចឹងជប៉ុនគ្រូពេទ្យណូហ្នឹងគឺយើងដឹងតែមានហើយណាឧទាហរណ៍បន្ទាប់ទៀតគឺបុគ្គលិករបស់ធនាគារ ABA ឬក៏បុគ្គលិកនៃធនាគារ ABA ចឹងមានថាគាត់ធ្វើការនៅធនាគារ ABA ចឹងណាឥឡូវយើងមើលជាភាសាជប៉ុនមកគឺយើងដាក់ទីកន្លែងមុនចឹងធនាគារ ABA យើងនិយាយថា ABA Ginko បន្ទាប់មកយើងដាក់ណូបន្ទាប់មកយើងដាក់ពាក្យថាបុគ្គលិក Shahin ចឹងយើងនិយាយពេញមក ABA Ginko no Shahin ចឹងយើងបកជាភាសាខ្មែរយើងមកថាបុគ្គលិកនៃធនាគារ ABA យើងបន្តទៀត ជាមួយឧទាហរណ៍បន្ទាប់គឺនិស្សិតនៃសាកលវិទ្យាល័យតូក្យូនិស្សិតនៅសាកលវិទ្យាល័យតូក្យូមួយណាក៏បានដែរអញ្ចឹងយើងនិយាយមកគឺយើងដាក់សាកលវិទ្យាល័យតូក្យូមុនគឺតូដៃតបមកបោះសាប់ណូតបមកយើងនិយាយពាក្យថានិស្សិតហ្គាកុសេអញ្ចឹងយើងនិយាយមកតូដៃណូហ្គាកុសេនិស្សិតនៃសាកលវិទ្យាល័យតូក្យូ បន្តទៀតជាមួយនឹងឧទាហរណ៍ក្នុងការប្រើវាជាមួយនឹងប្រយោគដែលមានវាក់ហើយនឹង des ចឹងឧទាហរណ៍យើងនិយាយប្រយោគថាខ្ញុំគឺជានិស្សិតនៃសាកលវិទ្យាល័យភូមិន្ទភ្នំពេញដែលយើងនិយាយនៅក្នុងទម្រង់ជាប្រយោគភាសាជប៉ុន Watashi wa n1 no n2 des ខ្ញុំគឺជា n2 នៃ n1 ឬក៏ Anata wa n1 no n2 des អ្នកគឺជា n2 នៃ n1 ឬក៏ A san wa n1 no n2 des លោក A គឺជា n2 នៃ n1 យើងចូលដល់ទីហោះទី1គឺលោកយ៉ាម៉ាដាជាអ្នកស្រាវជ្រាវជប៉ុនឬក៏ជាអ្នកស្រាវជ្រាវរបស់ប្រទេសជប៉ុនហ្នឹងណាឥឡូវយើងមើល Yamada san wa Nihon no Kenshu sha desu លោក Yamada គឺជាអ្នកស្រាវជ្រាវជប៉ុន ចូលដល់ទីហោះទី2គឺ ខ្ញុំគឺជាបុគ្គលិកនៃធនាគារ ABA Watashi wa ABA no Shahin desu ខ្ញុំគឺជាបុគ្គលិកនៃធនាគារ ABA លេខ 3 គាត់គឺជាសិស្សនៃសាលា AIS Kare wa AIA no Gakusei desu គាត់គឺជាសិស្សនៃសាលា AIS យើងចូលដល់ទីហោះបន្ទាប់ទៀតតកតងជាមួយនឹងការសួរសំណួរឧទាហរណ៍យើងសួរថាតើលោក A ជា N2 នៅឯណា អញ្ចឹងយើងនិយាយជាភាសាជប៉ុនមកគឺ A san wa doko no N2 desu ka
chẳng đọc cô nó ân pi nó mới thả ân pi nơi nè ta lục ế cứ chí ân pi nơi nè hồi dân chạy mắc cứ dân chạy đồ chùm mùi nơi vẹn môn mình chẳng cứ ân mùi nó ân pi đế cứ chí ân pi nơ ân mùi chứ là dân ở châu đó xong đồ tì mối ở tì hó ta lục cho mà đã chì cụ bếp nơi nè chẳng kế xu chì bà xa chụp bọn má Yamada san wa doko no isha desu ka? Ta lok Yamada ku chi krupet noi na? Chom lai ku kwat ku chi krupet japon noi japon na? Nihon no isha desu ku chi krupet noi japon. Cho dao ti hoa ti pi ku samlu ti pi ta kwat ku chi san noi na? Yeo ni jay ji basa japon mao kare wa doko no gakuse desu ka? Ta có chỉ sao này nè, chân chấm lại, khuất cứ chỉ sao nữ, sao là IFL. IFL nó, gặp cứ xe đếc. Khuất chỉ sao, đây sao là IFL. Xong mình chạp hoàng đáy theo, rồi mê rin ở ốc cứ dân trời riêng vì chạp bình đoàn bình mê rin tìm môi chứ ta lục đập chân tập dân dồn bán á, để xa ta phê khắc trong rộng lộn, không ca bình dồn ôi rộng ớt á. Chân bờ sân chí này đọc nê rin cắt cắt, phải chỉ ở sở dồn chân xong riêng tăng lục đập tức. Hay riêng ở cho bạn môi môi tới ai cho bạn này.